យោងតាមលទ្ធផលជំរឿនសត្វថ្មទូទាំងប្រទេសកម្ពុជាមាន3ប្រភេទដែលមានវត្តមានរស់នៅក្នុងតំបន់ការពារធម្មជាតិមានចំនួនសរុប119ក្បាលក្នុងនោះថ្មភ្លើងចំនួន11ក្បាលថ្មផេះមានចំនួន71ក្បាលនិងថ្មថ្នោតចំនួន37ក្បាលចំនួននេះមានការថយចុះចំនួន18ក្បាលបើប្រៀបធៀបនឹងលទ្ធផលនៃការជំរឿននៅឆ្នាំ2019ដែលមានចំនួន137ក្បាលនេះជាការជូនដំណឹងរបស់មន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថាននៅថ្ងៃទី11ខែមិថុនាឆ្នាំ2020ក្រោយការធ្វើជំរឿនសត្វថ្មទូទាំងប្រទេសកម្ពុជាបានធ្វើឡើងនៅទីតាំង4កន្លែងផ្សេងៗគ្នាកាលពីថ្ងៃទី10ខែមិថុនាឆ្នាំ2020ជំរឿនសត្វថ្មនៅប្រទេសកម្ពុជាធ្វើឡើងដោយការប្រមូលទិន្នន័យពី4ទីតាំងផ្សេងគ្នានៅក្នុងភូមិភាគឦសាននៃប្រទេសកម្ពុជាហើយត្រូវបានអនុវត្តនិងចូលរួមដោយក្រុមការងារសត្វថ្មកម្ពុជាហៅកាត់ថា CVWG ដោយសហការជាមួយក្រសួងបរិស្ថានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអង្គការជីវិតសត្វស្លាប់អន្តរជាតិហៅថា Bird Life International ឬអង្គការ WWF មជ្ឈមណ្ឌលអង្គរដើម្បីអភិរក្សជីវៈចម្រុះហៅកាត់ថា ACCB និងអង្គការសមាគមអភិរក្សសត្វព្រៃហៅកាត់ថា WCS នៅក្នុងខេត្តព្រះវិហារខេត្តស្ទឹងត្រែងខេត្តមណ្ឌលគិរីនិងក្រចេះដោយឡែកសម្រាប់ទីតាំងនៅក្នុងដែនជម្រកសត្វព្រៃលំផាត់ខេត្តរតនគិរីមិនត្រូវបានធ្វើឡើងឡើយបើតាមលោកនេតភក្ត្រារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានដែលបានចូលរួមបើកដំណើរការជំរឿនសត្វថ្មប្រចាំឆ្នាំនៅកម្ពុជានៅក្នុងសហគមន៍ដងផ្លិតអាហារដ្ឋានថ្មក្នុងភូមិសាស្ត្រនៃដែនជម្រកសត្វព្រៃឆែបក្នុងស្រុកឆែបខេត្តព្រះវិហារដោយមានការចូលរួមពីអាជ្ញាធរខេត្តមន្ត្រីគម្រោងព្រៃឡង់បៃតងនិងមន្ត្រីជំនាញក្រសួងបរិស្ថានបានបង្ហាញរបាយការណ៍នៃលទ្ធផលជំរឿនដោយបញ្ជាក់ថាសត្វថ្មទាំង119ក្បាលនោះមាននៅទី1ដែនជម្រកសត្វព្រៃឆែបខេត្តព្រះវិហារមានសត្វថ្មសរុបចំនួន34ក្បាលគឺថ្មភ្លើង3ក្បាលថ្មផេះ22ក្បាលនិងថ្មថ្នោត9ក្បាលទី2ដែនជម្រកសត្វព្រៃសៀមប៉ាងខេត្តស្ទឹងត្រែងមានសត្វថ្មសរុបចំនួន81ក្បាលគឺថ្មភ្លើង4ក្បាលថ្មផេះ49ក្បាលនិងថ្មថ្នោត28ក្បាលទីជម្រកដែនជម្រកសត្វព្រៃស្រែពកខេត្តមណ្ឌលគិរីមានសត្វថ្មភ្លើងចំនួន4ក្បាលហើយនៅដែនជម្រកសត្វព្រៃស្រែពកខេត្តក្រចេះមិនមានវត្តមានសត្វថ្មទេលោកណេតកត្រាបានបន្តថាលទ្ធផលជំរឿនសត្វថ្មនៅឆ្នាំ2019កន្លងទៅបានបង្ហាញថាកម្ពុជាមានសត្វថ្មទាំង3ប្រភេទមានចំនួន137ក្បាលហើយតំបន់ដែលសត្វថ្មច្រើនជាងគេគឺនៅដែនជម្រកសត្វព្រៃសៀមប៉ាងក្នុងខេត្តស្ទឹងត្រែងនិងដែនជម្រកសត្វព្រៃឆែបក្នុងខេត្តព្រះវិហារលោកក៏បានថ្លែងថាការធ្វើជំរឿនរាប់ចំនួនសត្វថ្មនៅពេលនេះគឺមានសារៈសំខាន់ខ្លាំងណាស់ដើម្បីឲ្យបានដឹងចំនួនពិតនៃសត្វថ្មនៅកម្ពុជានិងស្ថានភាពនៃការវិវត្តជំវិញចំនួនសត្វថ្មនៅកម្ពុជាសត្វថ្មជាប្រភេទសត្វកម្រនិងកំពុងស្ថិតនៅក្នុងហានិភ័យខ្ពស់ក្នុងការបាត់បង់នៅលើសកលលោកខណៈចំនួនសត្វថ្មនៅតែបន្តមានការធ្លាក់ចុះជារៀងរាល់ឆ្នាំនិងក្នុងកម្រិតគួរឲ្យព្រួយបារម្ភព្រោះទោះបីជារាជរដ្ឋាភិបាលតាមរយៈក្រសួងបរិស្ថានដោយសហការជាមួយអង្គការដៃគូនានាខិតខំប្រឹងប្រែងការពារនិងអភិរក្សក៏ដោយលោកណេតភក្ត្រាបានឲ្យដឹងថាមូលហេតុដែលនាំឲ្យសត្វថ្មនៅក្នុងប្រទេសកម្ពុជាមានការធ្លាក់ចុះខ្លាំងដោយសារការគំរាមកំហែងខ្លាំងបំផុតពីការបំពុលរបស់មនុស្សការបាត់បង់ជម្រកការខ្វះខាតចំណីអាហារការបរបាញ់តាមរយៈការដាក់អន្ទាក់លោកបានបញ្ជាក់ថាប្រជាសហគមន៍នៅតាមតំបន់មួយចំនួនបានប្រើប្រាស់ថ្នាំពុលដាក់នៅក្នុងឬជុំវិញត្រពាំងដើម្បីចាប់សត្វស្លាបនិងថនិកសត្វផ្សេងៗហើយការបំពុលនេះក៏ជាមូលហេតុចម្បងដែលបណ្ដាលឲ្យសត្វថ្មស្លាប់ដែរដោយសារតែសត្វថ្មទាំងនោះស៊ីសាកសពសត្វស្លាប់ហើយក៏បានទៅផឹកថ្នាំពុលនោះ
ដោយសារតែសត្វថ្មជាសត្វកម្រចិត្តផុតពូជអស់ពីលើពិភពលោកហើយកម្ពុជាបានត្រូវគេដឹងថានៅមានសល់សត្វស្លាបថ្មច្រើនជាងគេនោះរដ្ឋលេខាធិការក្រសួងបរិស្ថានបានឲ្យដឹងថាក្រសួងបរិស្ថានបានសហការជាមួយអង្គការសមាគមអភិរក្សសត្វព្រៃហៅកាត់ថា WCS បានអនុវត្តសកម្មភាពអភិរក្សនៅតាមតំបន់ការពារធម្មជាតិនានាតាមរយៈការផ្តល់ចំណីបន្ថែមនិងការពារសម្បុកពងកូនបង្កើនការយល់ដឹងស៊ីជម្រៅនៃកត្តាប្រឈមដល់សត្វខ្មាតក្នុងនាមក្រសួងបរិស្ថានលោកណេតភត្រាបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ចូលរួមអភិរក្សនិងការពារសត្វខ្មាតដោយបញ្ឈប់សកម្មភាពបរបាញ់ឬការជួញដូរសត្វព្រៃរដ្ឋលេខាធិការក្រសួងបរិស្ថានបានថ្លែងថាសត្វខ្មាតជាសត្វស្លូតនិងជាអ្នកដែលសម្អាតបរិស្ថានដោយស៊ីគម្រោងសាកសពសត្វផ្សេងៗទៀតជាអាហារហើយការពារនិងអភិរក្សសត្វខ្មាតបានគង់វង្សវាជាការថែរក្សាមរតកធម្មជាតិដ៏មានតម្លៃមហាសាលសម្រាប់កម្ពុជានិងពិភពលោកទាំងមូលជាតម្លៃសម្រាប់ការអភិរក្សជីវៈចម្រុះនិងការទាក់ទាញភ្ញៀវទេសចរសម្រាប់ទេសចរធម្មជាតិបង្កើតមុខរបរដល់ចំណូលជូនប្រជាពលរដ្ឋ។